ការប្រកួតបាល់ទាត់ជម្រើសជើងឯក Cambodia League យុវជនអាយុក្រោម19ឆ្នាំសប្តាហ៍ទី16ការប្រកួតកាន់តែខិតជិតរកឃើញក្រុមដែលជាប់ Top 4ពិតប្រាកដហើយថ្ងៃប្រហោះទី10ខែតុលាឆ្នាំ2024ក្រុមយុវជនហនុមានសរ Tiffy Army FC ដែលស្ថិតនៅចំណាត់ថ្នាក់លេខ3ក្នុងតារាងពិន្ទុត្រូវបើកទ្វារកីឡាស្ថានស្តាតចាស់ស្វាគមន៍ក្រុមភ្ញៀវសាលាដំរងទិសរាជធានីភ្នំពេញដែលកំពុងស្ថិតនៅបាតតារាងក្រុមម្ចាស់ផ្ទះ Tiffy Army FC មកដើម្បីបញ្ជាក់ឆ្លងទៅរក Top 4 100% ដោយការប្រកួតនេះត្រូវតែយកឈ្នះឲ្យបានចំណែកឲ្យក្រុមភ្ញៀវសាលាដំរងទិសរាជធានីភ្នំពេញលែងមានឱកាសទៀតហើយប៉ុន្តែធានាថានឹងបំពេញនៅទួលនទីឲ្យល្អបំផុតតាមលក្ខណៈបាល់ទាត់អាជីពមិនបណ្ដាច់បណ្ដាយឲ្យម្ចាស់ផ្ទះធ្វើអ្វីតាមចិត្តនោះឡើយផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ទាំងក្នុងpage Facebook និង YouTube ផ្លូវការ TVY Cambodia ចូលកម្មវិធីនៅវេលាម៉ោង 15:15 នាទីចាប់ដើម Kick off នៅវេលាម៉ោង 15:30 នាទីឧបត្ថម្ភដោយបបោម៉ាម៉ានៅណាក៏ថាឆ្ងាញ់បបោម៉ាម៉ារសជាតិបង្គាបំពងខ្ទឹមសរសជាតិសាច់ជ្រូកចិញ្ច្រាំរសជាតិគ្រឿងសាច់ត្រីថ្មីបបោម៉ាម៉ារសជាតិឈ្ងុយឆ្ងាញ់ត្រីតែសាមានលក់នៅគ្រប់ទីកន្លែងទូទាំងប្រទេសហើយសេចក្ដីបើកំពុងគ្រុតទទួលយកធម្មពលជាមួយគ្រុតហើយសេចក្ដីកីឡា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីហ្វីរ៉ាំជួយបន្ថយអាការៈផ្ដាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយសារ៉ាបំបត្តិគ្រុនក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំកាបាំបំបត្តិការជួយចាប់សាច់ដុំនិងតាមដងខ្លួនបានលឿនជួយចាប់តាមសាច់ដុំទាំងអស់សូមប្រើនីអូទីកាបាំ